ខ្ញុំចង់ឲ្យបងប្អូនគិតពិចារណាបន្តិចថៃគេសើចយើងថៃគេសើចដាក់ខ្មែរយើងគេថាខ្មែរយើងអូប៉កែហ្មងជេរដាក់ទំនាយថាគេអាចោឆ្លៀនពៀនអាចោនេះអាចោនោះអីចឹងទៅអូជេរពេញទាំងអស់ហ្មងប៉ុន្តែគេសើចគេសើចទាំងថាខ្មែរយើងបានតែជេរចេះតែជេរទេខ្មែរយើងចេះជេរអត់មានចេះអីទេឥឡូវគេមករាយបន្លាលួសយកដីយកភូមិខ្មែរយើងជេរបានតែជេរប៉ុន្តែមិនបានទៅហាមឃាត់មិនបានទៅតតាំងមួយគេហ្នឹងដល់ជេរដាក់ទំនីជេរគេចឹងយូរទៅគេសើចគេអស់អំណោយខ្មែរយើងហ្មងចាំមិនមិនតតាំងអាគេរីបន្លាលួសគេយពត់យកដីយកភូមិអត់ទៅតតាំងអត់ទៅហាមឃាត់អត់ទៅអីគេប៉ុន្តែជេរដាក់ទំនីគេអូមិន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 អីគ្រប់សពទាំងអស់ហើយយូរទៅគេសើចដល់ពេលអញ្ចឹងខ្ញុំមិនដឹងគិតថាមិនឲ្យវាល្អទេដល់ពេលអញ្ចឹងអីយើងចាក់ស្អីវាចឹងមែនយើងជេរគេយើងដាក់ទំនីគេមែនប៉ុន្តែយើងអត់មានបានតតាំងមួយគេសោះហើយដល់ពេលអញ្ចឹងគេសើចតើគេសើចត្រូវអត់គេសើចអញ្ចឹងតើសើចត្រូវអត់ដល់ពេលគិតចាណាមើលអឺមែនខ្មែរយើងបានបានតែជេរដាក់ទំនីគេជេរគេអាចោឆ្លៀនពៀនអាចោសៀមប៉ុន្តែដល់ពេលធៀបពិតយើងបានតែជេរគេមែនតែយើងអត់មានបានតតាំងមានបានទៅអីគេសោះអើយចាមិនអញ្ចឹងវិញអត់យល់អើយអស់អស់អស់សំណើចអស់សំណើចចង់ដេកយំ100ដល់ពេលអញ្ចឹងតែដល់បងប្អូនយើងដែលបាត់បង់ផ្ទះបាត់បង់ដីឥឡូវនៅជ្រកក្រោមតង់អើយខឹមអីយើងសួរថាយើងរំពឹងអីគេហ៎រំពឹងអន្តរជាតិជួយឬក៏យើងរំពឹងខាងណាជួយយើងឥឡូវហ្នឹងមកគិតមើលមើលដេកក្នុងតង់ប្រហែលខែហើយយើងដេកនៅក្នុងតង់ណាបងប្អូនទាំងអស់គ្នានិយាយនិយាយលេងចេញអើយស្រុកខ្ញុំហើយស្រុកខ្ញុំ